រថយន្ត Tesla មួយគ្រឿងត្រូវបានគេប្រទះឃើញគ្មានកញ្ចក់ចំហៀងតាមរបបរូបភាពមួយពី website Auto Evolution ដែលគេថតបានឡាន Tesla មួយគ្រឿងដែលកំពុងតែបើកបរលើដងផ្លូវនៅ Texas ដែលគ្មានសម្បីតែកញ្ចក់មួយក្រោយអាចនឹងត្រូវគេដកចេញឬក៏យ៉ាងណាបើតាមរូបភាពជាច្រើនដែលគេផុសនៅលើ website និងបណ្ដាញសង្គម X របស់លោក Elon Musk គេឃើញរថយន្ត Tesla Model 3មួយគ្រឿងបើកបរលើដងផ្លូវដែលម្ដងនេះគឺផ្លៃជារដងព្រោះតែរថយន្តនេះត្រូវបានគេដកកញ្ចក់ចំហៀងចេញនិងជំនួសមកវិញដោយកាមេរ៉ានៅទ្វារសងខាងបំពាក់នៅលើបង្អួចនិងបំពាក់កាមេរ៉ានៅគូទខាងក្រោយទៀតដែរដែលមើលទៅគឺផ្លៃមែនទែនតែវាមិនមែនជារឿងដែលផ្លៃខ្លាំងនោះទេដែលកន្លងមកស្ថាបនិករបស់ Tesla លោក Elon Musk ក៏ធ្លាប់បានលើកឡើងកាលពី2023ដែរថាពេលអនាគតដើម្បីកាត់បន្ថយការចំណាយនិងដើរឲ្យទាន់បច្ចេកវិទ្យារថយន្ត Tesla នឹងដកកញ្ចក់ចំហៀងសម្រាប់មើលក្រោយចេញនិងកញ្ចក់ផ្សេងៗទៀតដែលអាចនឹងជំនួសមកវិញដោយអេក្រង់ដែលអាចចាប់រូបភាពបានល្អនិងងាយស្រួលកំណត់វត្ថុឬមានរថយន្តបើកបរមកពីក្រោយឬចំហៀងអញ្ចឹងទៅទោះបីក្រុមហ៊ុន Tesla មិនទាន់បញ្ចេញព័ត៌មានផ្លូវការមែនតែគេប្រទះឃើញរថយន្តនេះបើកបរលើផ្លូវអាចនឹងជាតេស្តសាកល្បងរបស់វិស្វករក្រុមហ៊ុន Tesla ក៏ថាបានព្រោះតែកន្លងមកក្រុមហ៊ុនល្បីៗលើពិភពលោកចាប់ផ្ដើមងាកទៅបង្កើតបច្ចេកវិទ្យាថ្មីញយល់បច្ចេកវិទ្យាចូលទៅក្នុងរថយន្តកាន់តែច្រើនដូចជាបដូរដៃទ្វារទៅចុចវិញម្ដងប្រើប្រាស់ចង្កូតពាក់កណ្ដាលសូឌីនិងថែមបច្ចេកវិទ្យាបើកបរស្វ័យប្រវត្តិថែមទៀតអញ្ចឹងថ្ងៃអនាគតយ៉ាងណានោះគឺមានតែចាំមើលទាំងអស់គ្នាហើយពេលនេះគេក៏ប្រទះឃើញរថយន្ត Tesla គឺបានដោះកញ្ចក់ចំហៀងចេញដែលជំនួសមកវិញដោយកាមេរ៉ាហើយថ្មីៗនេះដែរ Tesla កំពុងតែទៅចរចាជាមួយប្រទេសចិនគឺយកបច្ចេកវិទ្យា Full Self Driving យកមកបំពាក់នៅលើរថយន្តរបស់ Tesla ចុះសម្រាប់បងប្អូនទាំងអស់គ្នាវិញយកឃើញយ៉ាងណាដែរ Comment ម្នាក់មួយមកជួបគ្នានៅវីដេអូក្រោយ